សូមជំរាបសួរប្រិយមន្តុខជនអ្នកខ្ញុំថនសកេតੋមីលៀវត្តរឡាប់ជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីព័ត៌មានសេដ្ឋកិច្ចនៅថ្ងៃនេះប្រិយមន្តុខជនអ្នកខ្ញុំសូមជំរាបជូនព័ត៌មានសេដ្ឋកិច្ចរបស់យើងជាដំបូងដែលតកតងជាមួយនឹងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានធ្វើការអំពីពលវានិយោជាថ្មីម្ដងទៀតទៅដល់វិស័យឯកជនផលិតលទ្ធភាពវិនិយោគសាងសង់ហេដ្ឋារចនាសម្ព័ន្ធផល្លិតនិងកាយច្នៃមានបៃលិនដើម្បីត្រៀមនាំចេញទៅទីផ្សារអន្តរជាតិស្របពេលដែរក្រសួងកសិកម្មកម្ពុជាកំពុងតែ ស្រ័យរបងភូមិគៀមអនាម័យជាមួយនឹងភ ieck ីចិននៅថៃ ឯកឧត្តមងិនឆៃប្រតិភូរិរដ្ឋថាភិបាលតัวបន្ទုပ်ជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មបានគូបញ្ជាក់ប្រាជ្ញាអន្តាជាថ្មីម្ដងទៀតក្រសួងកសិកម្មសូមអំពាវនាវដល់វិស័យឯកជនពិនិត្យលទ្ធភាពធ្វើការវិនិយោគក្នុងការសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធពពាន់ឬពង្រិចហេដ្ឋារចនាសម្ព័ន្ធដែលមានស្រាប់ឲ្យបានតွန်ទៅវិលីដើម្បីត្រៀមនាំចេញមានប៉ៃលិនបន្ទាប់ពីកិច្ចចរចារបងភូមិគៀងអនាម័យត្រូវបានដោះស្រាយរួចរាល់សូមអំពាវនាវ ដោយជាក្រសួងកិច្ចការបានចេញស្រីជូននិងនិងហើយទៅដល់វិទ្យុគិនដូចជាអ្នកដែលមានម្ដងចង់ធ្វើការវិទ្យុខ្សែមានបៃលិននេះសូមលុតរាស់ដើម្បីធ្វើការសិក្សាស្វែងស្ងហិតារជ្ជដាសម្ព័ន្ធក្នុងការគ្រប់គ្រងទៅដល់ការសម្ភាសការសម្វត្តមេរោគក៏ដូចជាការវិក្យចប់ព្រមដើម្បីព្រមលក្ខណៈនោមខ្សែមានបៃលិនយើងនេះទៅប្រតិជនទៅដែលយើងជជែក បាក់ទី3ទទួលបានជោគជ័យព្រោះថាប្រសិនបើយើងមិនមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់នៅពេលដែលភិក្ខុចិនចោះមកវាយតម្លៃក៏គេមិន توان អនុញ្ញាតឲ្យយើងនាំចិញ្ចផ្លែមានទៅប្រទេសចិនបានដែរនេះជាត្រៀមការព្រៃលក្ខណៈមួយដើម្បីឲ្យរួចជាស្រេចមុនពេលដែលភិក្ខុចិនចោះមកវាយតម្លៃ ឯកឧត្តមងិនឆៃបានឲ្យដឹងទៀតថាបច្ចុប្បន្នក្រសួងកសិកម្មបានធ្វើការទំនាក់ទំនងជាមួយនឹងភ្នាក់ងារព ્યા ពព័ន្ធដើម្បីជួយជំរុញការពិនិត្យឯកសារស្នើសុំសមាជិកព ્યા ពព័ន្ធនៃប្រទេសចិននិងប្រទេសថៃដើម្បីពលលឿននីតិវិធីព ્યા ពព័ន្ធក្នុងការចរចាស្ដីពីលក្ខខណ្ឌដំរូវភូមិគាមអនាម័យសម្រាប់ការនាំចិញ្ចឹមផ្លែមានបៃលិននេះទៅកាន់ប្រទេសទាំងពីរផងដែរ បាទក្រសួងកសិកម្មបានព្យាយាមពនលឿនការចរចានេះដោយបានដំណាក់ដំណងគ្រប់ភិក្ខីពែអន់ដើម្បីជួយជំរុញការផលិតឯកសារក៏ដោយជាការចុះមកត្រួតពិនិត្យទីវាលអញ្ចឹង ຈຳລາຍរបស់ខ្ញុំក៏ມັນអាចກຳນົດຂາໄປໜ້າໄດ້ເພາະວ່າມີອາໄສແຕ່ເລື້ອຍទីមួយຄືສະຖານະພາບໃນການຊ່ອງເຮືອດ່າជំងឺໂຄວິດ19ນີ້ប្រសិនបើສະຖານະພາບໂຄວິດ19ត្រូវបានបញ្ចប់ខ្ញុំເຊື່ອថាជំនាញការພິກິຈັນនឹងເຈาะមកປະເທດກຳປູເຈຍហើយກ່ອນທີ່ເຈาะຕະនិតໃຫ້ເຈີນឹងអាចລຽບຈ່ອມເອີ້ເຈີນຫາວ່າທະນຸສາດນະດ ିକ າຢုပ်ຍົນຄ្នີ້ຫຼືມືກໍກិច្ចໂປມປຽງເຈาะອັດເລຂາບາດທີ່ຊາ រដ្ឋមន្ត្រីពេលបច្ចុប្បន្ននេះផ្លែមានបៃលិនជាង2200តោនហើយត្រូវបានរដ្ឋរដ្ឋាភិបាលកម្ពុជាប្រមូលទិញពីប្រជាកសិករនៅតាមខេត្តជាប់ច្រកព្រំដែននឹងបតាមការបញ្ជាក់ពីឯកឧត្តមញញ័យនៅពេលនេះកម្ពុជាបើកការចរចាជាមួយនឹងប្រទេសចិននិងថៃបានបញ្ហាកកស្ទះផ្លែមាននេះនឹងមានទីតួចបំផុតបាទការប្រមូលទិញនៅក្នុងស្រុកដោយក្រមការងាររបស់ស្មន្តិទទួលដូចខ្ញុំលើកឡើងខាងដើមនឹងជួយដោះស្រាយបញ្ហាបន្ត បានហើយនៅពេលដែលយើងចរចាបាល់ទីផ្សារជាមួយប្រទេសចិនបានហើយជាមួយនឹងប្រទេសថៃបានអនុបញ្ហាកาะស្ទះហ្នឹងគឺខ្ញុំយល់ថានឹងមានតតិយបំផុតពីព្រោះថាមានប៉ៃលឹមយើងក៏មិនមានប៉ារមាណច្រើនដែលធ្វើឲ្យមានការរាំងស្ទះឬមួយក៏ធ្វើឲ្យសល់ច្រើនសម្រាប់ធ្វើការនាំចិនទៅទីពីព្រោះថាប៉ារមាណសរុប តែយើងធ្វើការប៉ាន់ស្មានហ្នឹងប្រហែលជាខ្ទង់កំឡុង10ទៅ110000តោនតែប៉ុណ្ណោះបើតាមឯកដំងិនឆៃការប្រម៉ូផលផ្លែមានបៃលិននេះគឺចាប់ផ្ដើមប្រម៉ូលនៅអំឡុងខែសីហារហូតដល់ខែកុម្ភៈទើបប្រម៉ូផលផលអោះហើយស្របពេលជាមួយគ្នានេះกระทรวงកសិកម្មក៏បានធ្វើការវិភាក្សាជាមួយនឹងអ្នកដំដដល់ដោយប្រើបច្ចេកទេសដំដដល់និងប្រម៉ូផលផ្លែមានទៅតាមតារាងការវិភាគពេលវេលាប្រម៉ូលបੰដាក់គ្នាដើម្បីរក្សាតម្លៃទីផ្សារផងដែរ